នៅវ៉ានីជំលៀងអាវុធរួចរាល់ហើយពុកម៉ែបងប្អូនត្រៀមប្រកួតដណ្ដើមខ្សែក្រវ៉ាត់ ISKA គ្រុឌគុនខ្មែរនៅថ្ងៃទី21ខាងមុខនេះដឹងចំណាប់អារម្មណ៍គាត់យ៉ាងណានោះទស្សនាវីដេអូទាំងអស់គ្នា។ គ្រុតសូដាអ្នកជំនាញលាយភេសជ្ជៈ។ បាទសួស្តីនៅវ៉ានីអូន។ បាទជំរាបសួរបង។ បាទសុខសប្បាយជាអត់? បាទសុខសប្បាយធម្មតាបង។ មានញឹកហាត់ខ្លាំងទេរយៈនេះ? បាទខ្លាំងបងខ្លាំង។ ត្រៀមខ្លួនបែបណាដែរវ៉ានីដែលត្រូវលេងខ្សែក្រវ៉ាត់ ISKA គ្រុឌគុនខ្មែរនេះ? សម្រាប់ខ្ញុំត្រៀមពេញបងគេទៅហាត់ធម្មតាបង។ ពេញបង? បាទ។ មើលមួយថ្ងៃប៉ុន្មានដងដែរយើងលេងខ្សែក្រវ៉ាត់នេះបុកយ៉ាងម៉េចដែរ? បុកខ្លាំងបងខ្លាំងជាងមុន។ ជាទូទៅយើងហាត់ធម្មតាប្រកួតធម្មតាយើងហាត់មួយថ្ងៃពីរដងអីចឹងណា? បាទ។ ដល់ពេលយើងលេងខ្សែក្រវ៉ាត់ចឹងហាត់មួយថ្ងៃប៉ុន្មានដង? ទៅដូចគ្នាបងគាត់ថារាំងលើសមុនចឹងហាត់ខ្លាំងបាទ។ វ៉ានីយើងមកមើលដៃគូយើងលេង format វិញលើកនេះសិតតែខ្មែរទាំងអស់អត់មានបរទេសទេ។ បាទ។ មើលបីរូបហ្នឹងមាននឹងមនវ៉ានីធុនវិស្ណុហើយនឹងគ្រឿងសង្វាងគឹមធ្លាប់ប៉ះគ្នាបីនាក់ហ្នឹង? ប៉ះហងទៀតទាំងអស់។ ប៉ះទាំងអស់ហ្មង? បាទ។ មើលជួយនិយាយម្នាក់ម្នាក់តិចមើលប៉ះដំបូងប៉ះណាគេមុនគេ? ធុនវិស្ណុបង។ ធុនវិស្ណុគាត់យ៉ាងម៉េចដែរ? ទៅគាត់ល្អគាត់ដើរបុកបាយ។ គាត់ប៉ះគាត់ចាញ់ឈ្នះ? ចាញ់ឈ្នះទៅមកបង។ អូចាញ់ឈ្នះទៅមក។ បាទ។ ចុះគឺសវណ្ណគឹមវិញ? ចាញ់ឈ្នះដូចគ្នាបង។ ចាញ់ឈ្នះដូចគ្នា។ បាទ។ មនម៉ានី? មនវ៉ានីជួបម្ដងឈ្នះ។ ឈ្នះ។ បាទ។ អូចឹងលទ្ធផលល្អវ៉ានីក្នុងចំណោម3ហ្នឹងយើងធ្លាប់លេងខ្សែក្រវ៉ាត់ពីមុនមកហើយមួយ? អត់ដែលបងអត់។ អត់ដែលលេងសោះហ្មងហ្នឹង? បាទ។ ប្រកួតលក្ខណៈមិត្តភាពឬមួយដើមពៀនអីចឹងមួយយកអត់ដែរ? បើប្រកួតមួយគាត់មានតែធម្មតានិងពៀន។ OK ឥឡូវនេះយើងមកជំរះបញ្ជីសារជាថ្មីហើយដាក់ខ្សែក្រវ៉ាត់ format ទៀតវ៉ានីគិតថាយ៉ាងម៉េចដែរ4អ្នកហ្នឹងចង់ប៉ះណាគេមុនគេ? សម្រាប់ខ្ញុំណាគេក៏បានដែរបង។ អាចនិយាយបានថាកាយយុទ្ធសាស្ត្រយ៉ាងម៉េចដែរសម្រាប់វ៉ានីព្រោះថាយើងធ្លាប់ប៉ះនេះឆ្អែតហើយ? បាទហើយខ្ញុំធម្មនៅធម្មតាប៉ុន្តែយើងសិក្សាពីការវាយខុសពីមុននេះ។ បាទ។ សុខភាពយ៉ាងម៉េចដែរ? អត់អីទេបងធម្មតា។ ធម្មតាទាំងអស់ពីមុនមកដែលធ្លាប់លេងខ្សែក្រវ៉ាត់អញ្ចឹងឯង? ធ្លាប់ម្ដងបង។ ធ្លាប់ម្ដង។ បាទ។ បរាជ័យឬមួយក៏ឈ្នះ? ឈ្នះបងបានខ្សែក្រវ៉ាត់។ អូអញ្ចឹងបច្ចុប្បន្នយើងគ្រងខ្សែក្រវ៉ាត់ប្រហែលគ្រឿងដែរ? បានមួយបង។ តែមួយហ្នឹងទេណា? បាទ។ មើលឃើញខ្សែក្រវ៉ាត់ ISKA គ្រប់គ្រឿងខ្មែរនេះដែលមានក្តីសម័យទៅចង់បានទេ? ចង់ចង់ ចង់បានយូរណា។ បាទ។ ហើយភើបទេ? បាទអំភើបបងខ្សែក្រវ៉ាត់ពេលអីអត់គេបានលេងបង។ OK วันនេះមាននិយាយទៅកាន់ប្រិយមិត្តយើងដែលគ្រប់គ្រង។ សូមបងប្អូនជួយទស្សនាឲ្យបានច្រើនកកនៅថ្ងៃទី21ស្រុកបរសេតខេត្តកំពង់ស្ពឺ។ អរគុណវ៉ានីជូនពរជោគជ័យនៅវិស័យនេះកាន់តែខ្លាំងក្លាបន្តទៀត។ បាទបាទ។ គ្រុតឡៃរសជាតិស្រទន់ស្រស់បំផុតពិសាដោយការទទួលខុសត្រូវ។